សួរអាខ្វាក់ថោកទាបហ្នឹងអីវាដែរតែខ្វល់រឿងពលរដ្ឋខ្មែរទៅធ្វើការសុខថៃមានបញ្ហាវាដែរខ្វល់វាដែរខ្វល់ទេណាអញ្ចឹងយើងសងំសិនទៅអាមជាហៀងខាងកើតទាំងនៅអាខាងលិចខាងយួនខាងលិចអញ្ចឹងហ្នឹងហើយហ្នឹងហើយណាខ្វល់រឿងអាយួនកំពុងតែលេបទឹកដីខ្មែរណាកំពុងណាធ្វើស្តុក24ខែប្រងក្រុងអាស្អីអាវាមានឈ្នះឈ្នះឈ្នះអន្ទះបាញ់ត្រូវក្របផ្លោកនោះអាវាមានឈ្នះឈ្នះហ្នឹងហើយមិនមែនខ្មែរឈ្នះទេគឺអាយួនវាឈ្នះខ្មែរវាចាញ់ណាកុំបាក់ភ្លើពេកអាខ្វាក់វាបោកប្រាស់ទេអាខ្វាក់អង្គក៏បាញ់ដូចតែគ្នាហ្នឹងឯងខ្មែរចាញ់អាទាំងអស់តែគ្នាហ្នឹងឯងអាយួនទេដែលវាឈ្នះអាចិនទេដែលវាឈ្នះយ៉ាកុំទៅអីណាសម្បើមសម្បើមអឺឈ្នះឈ្នះឈ្នះនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោសម្ណានយោបាយឯងមិនឈ្នះឈ្នះទេអាខ្វាក់នយោបាយឯងគឺចាញ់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 មិនតែកណាប្រឆាំងចាញ់ណាឯងក៏ចាញ់ព្រោះឯងជាខ្មែរណាយ៉ាអានណអានខមខមមិនបោះបងដៅក្រឡាហៅមកមកខ្សែចូលយើងឆ្លាតវៃជាងស្វងចៅមេចៅវាបានអំណាចមកបច្ចុប្បន្នដោយសារលួចប្លន់ពិភពលោកគេដឹងហើយយើងមានសង្ឃឹមក្រោយកិច្ចព្រមព្រៀងចូលយើងសាមគ្គីគ្នាប្រើប្រាស់ច្បាប់ប្តឹងដណ្ដើមយកមរតកខ្មែរយើងវិញពីយួនសៀមទាំងឡាយដែលបានលួចជើងហើយបន្តលួចតាមរយៈរបបចោលបន្តពូជបច្ចុប្បន្នត្រឹមត្រូវចាពួកអាកម្ពុជាចោលហ្នឹងណាវាលួចទឹកលួចដីលួចព្រៃព្រឹក្សាគេដូនតាយើងទាំងអស់គឺដោយសារតែវាលួចបានតាមរយៈអាកម្ពុជាឈាមឆ្កែហ៊ុនសែនអាពួកអាតកូល CV ហ្នឹងអាណាក្រោយអាតកូល CV ហែងគ្រប់គ្រងទាំងពេញចិត្តទាំងមិនពេញចិត្តអញអត់ខ្វល់អាណាគ្រប់គ្រង CV អាកម្ពុជាចោលអីអញនេះទាំងអស់តែគ្នាហ្នឹងយ៉ាយ៉ាឈ្នះម៉ៃវានឹងបងអត់សង្ហើយវាឈ្នះហើយឈ្នះគឺពូវាបោកលុយពលរដ្ឋបានច្រើនតាមរយៈអុកញ៉ាចៅហើយណាគ្រូជោគជ័យពួកវានោះអាហ្នឹងឯងឈ្នះហើយវាឈ្នះមែនតែពេលវាឈ្នះពលរដ្ឋមែនតើកន្លែងហ្នឹងទួស្គាល់ទៅតែអ្នកដែលចាញ់គឺពលរដ្ឋខ្មែរចាញ់បោកពួកវាខ្មែរយើងរវល់តែរឿងស្រារំបែកស្រុយតាមឡានផ្លូវសាធារណៈខ្ញុំអត់ជឿអញ្ចឹងឯងខ្ញុំអត់ជឿអញ្ចឹងឯងខ្ញុំយល់ដឹងយ៉ាងពិតប្រាកដចំពោះខ្ញុំឯណាបើសិនជាខ្មែរអត់ខ្វល់អត់អីរ៉ៃរំបៃស្រួយហ្នឹងមិនមែនវាខ្លាចកណាប៉ប្រឆាំងទេហ្នឹងហើយវាមិនមែនខ្លាចកណាប៉ប្រឆាំងរំលាយកណាប៉ប្រឆាំងទេតែដល់ពលរដ្ឋខ្មែររស់ក្នុងចង្កោមពួកអាថោកទាបហ្នឹងអាំងចាប់អាំងចង់អាំងសម្លាប់អាំងអីអញ្ចឹងគាត់សងំយកពឹសហ្នឹងហើយហើយការរស់នៅរបស់គាត់ក៏តែងតែមានរំច្រៀងសបាយធម្មតាធម្មតាជីវិតរបស់គាត់ហ្នឹងហើយដូចខ្ញុំអញ្ចឹងអា24ម៉ោងនៅនយោបាយខ្ញុំទៅរៀមទៅជ្រោះរំសบายខ្លះហើយហ្នឹងហើយអានឹងគឺអញ្ចឹងបងប្អូនថៃគឺគាត់ដឹងទាំងអស់ឥឡូវគឺគាត់កាន់តែដឹងច្បាស់យ៉ាងម៉េចណាដោយសារតែពួកអាក្រមចៅ7មករាបង្កើតពួកអុកញ៉ាបោកលុយគាត់កាន់តែដឹងច្បាស់ពិតប្រាកដបើសិនតែពួកអុកញ៉ាហ្នឹងវាបោកខ្លួនវាណាគឺគេចាក់ចូលគុកបាត់តាំងពីយូរនោះឬណាមើលនៅប្រទេសយួនគេចាប់បានគេសម្លាប់ចោលចុះពួកអស់នេះលួចមកគេអង្រប់រយលានដុល្លារមិនក៏មិនចាប់ដាក់គុកឲ្យអត់សម្លាប់ឲ្យអត់ចាប់ដាក់គុកទៀតអស្ចារ្យសាររដ្ឋាភិបាលនឹងវាបង្កើតអុកញ៉ាបោកពលរដ្ឋខ្មែរឲ្យពលរដ្ឋក៏ដឹងយ៉ាងពិតប្រាកដសំបីតែអ្នកសិល្បៈសំបីអ្នករបាយការណ៍ស្រុកខ្មែរដឹងយ៉ាងពិតប្រាកដតែអត់ហ៊ាននិយាយទេថាជាប់គុកដែរនោះណាអត់ហ៊ាននិយាយទេដឹងតែពួកនឹងបោកហើយហើយនរណានៅពីក្រោយតកខ្វាក់ហ្នឹងឯងវានៅពីក្រោយហ្នឹងឯងចាអឺចាជំរាបសួរអ្នកមកក្រោយជំរាបសួរវិបុលអង្គគាត់ទៅសេថាប្រពៃណីទំនៀមទម្លាប់យើងមានមុនគេគ្រាន់តែគេយកទៅបញ្ចូលក្នុងអង្គការ UNESCO នាំគ្នាឈប់រៀបចំសង្គ្រាមខ្មែរបានន័យថាខ្មែរលែងមានប្រពៃណីសង្គ្រាមហើយអញ្ចឹងប្រមេជាខ្មែរសំខាន់លែងខ្វល់ហើយបែរខ្ញុំសូមកាត់ទៀតបើសិនជាវាឈប់ធ្វើសង្គ្រាមណាគឺអាគេបាញ់នឹងវាត្រូវគ្នាមួយថៃ 100% បើវាឈប់ធ្វើខ្ញុំបើវាឈប់ធ្វើណាចាំមើលបើសិនជាវាឈប់ធ្វើតែខ្ញុំជឿថាវាអាចធ្វើណាវានៅតែធ្វើអញ្ចឹងគាត់ថាហ្នឹងតាយោងតាមសម្ដីរបស់អាមនីដែលវាចេញមកទៅសេណាហ៊ុនមនីតាតាមពិតមិនបានឆ្លើយតបជាមួយនឹងមេរដ្ឋាភិបាលថាមិនធ្វើទេគាត់ថាផ្ទេសិតឲ្យទៅក្រសួងវប្បធម៌វិញឲ្យទៅខេត្តគេអ្នកធ្វើវិញតាមធម្មតារាល់ឆ្នាំហ៊ុនមនីនឹងគេអ្នកចាត់ចែងគេនាំក្រុមយុវជនគេនឹងទៅរៀបចំធ្វើប៉ុន្តែឆ្នាំនឹងគេអត់ធ្វើទេគេប្រគល់ឲ្យទៅក្រសួងវប្បធម៌ណាឲ្យទៅខេត្តគេអ្នករៀបចំធ្វើវិញនឹងយោងតាមសម្ដីរបស់វានឹងណាប៉ុន្តែគាត់ថា
នារធីនឹងគាត់យកមកបកស្រាយទៅវាខុសមិនទេបើវាអត់ធ្វើបើវាអត់ធ្វើមាន2ម៉ៃក្មេងទី1អាចវាអត់លុយធ្វើទី2អាចវាត្រូវគ្នាជាមួយថៃអត់លុយអត់លុយអាចវាត្រូវគ្នាជាមួយថៃហ្នឹងហើណយែវាឲ្យថៃធ្វើធ្វើទៅវាអត់ធ្វើវាធ្វើកប៉ិចពុកតិចតួចតិចតួចដើម្បីបលាប់បលាអីគេថាគេឲ្យតបានបានណាធ្វើឲ្យតបានបានណាណាហ្នឹងហើយយ៉ាងម៉េចអស់កម្លាំងនៅអូនេះសំបីតែទឹកក៏បានញ៉ាំឡាយហ្នឹងញ៉ាំតែកាហ្វេមួយកែវបង4ឯនេះគាត់មកបរៀនលៀមគាត់តែទេសួរមកដល់ផ្ទះហ្នឹងមកដល់ផ្ទះឲ្យតោះចឹងចាប់ឡើងហ្នឹងជិះឡានបើសិនជិះអ៊ូវ៉ាន់អត់ដល់អត់ដល់ទេបើជិះឡាននេះវាលឿនហ៎ដោយសារតែតែនិយាយតាក់ទងរឿងសង្គ្រាមហ្នឹងគាត់តែគេយកពាក្យសង្គ្រាមមួយទៅដាក់យើងនាំគ្នាឈប់នាំគ្នាដកថយបានន័យថាបង្ហាញពីភាពអសមត្ថភាពរបស់អាប្រកោហ៊ុនក្នុងការដឹកនាំប្រទេសអញ្ចឹងយើងអត់មានត្រូវគ្រប់គ្រងអត់មានត្រូវធ្វើតាមពួកអតកោហ៊ុននឹងទេបងប្អូនវាអត់លុយធ្វើច្រើនជាងបងអាជួបខំខ្ញុំក៏យល់ចឹងដែរណាខ្ញុំគិតថាវាអត់លុយធ្វើវាអត់លុយតែម្ដងព្រោះឥឡូវហ្នឹងបងប្អូនដឹងហើយណា EBA ក៏គេផ្ដាច់ជំនួយគ្រប់ច្រកលហកក៏ត្រូវគេប្រឈប់តែអញ្ចឹងទៅវាតើវាអត់លុយព្រោះធ្វើម្ដងចឹងបើសិនជាប្រទេសយើងណានឹងត្រូវបាត់បង់ណាឧទាហរណ៍ណាក្នុងចិត្តខ្ញុំហ្នឹងណាបើជាប្រទេសយើងត្រូវតែបាត់បង់បាត់នៅលើដីថៃទៅគ្រាន់បើយើងបាត់នៅលើដីយួនព្រោះប្រពៃណីយើងដូចគ្នាការហូបចុកពុទ្ធសាសនាអ្វីវាដូចគ្នាជាមួយថៃតែថាដូចជាមួយយួនវិញណាគឺបាត់តតែម្ដងហើយអត់ងើបតារួចទេវាមិនមែនមានប្រពៃណីដូចយើងណាយួនអញ្ចឹងបើបាត់ខ្ញុំសុខចិត្តទៅថៃហីឃើញទេជនជាតិខ្មែរយើងនៅខ្មែរសរិននៅថៃគ្រប់ប្រងគឺបានសក្តិសកការហូបចុកការនិយាយស្ដីពេលនេះវាដូចគ្នាគេឲ្យសុកហីតែដល់ពេលខ្មែរកម្ពុជាក្រោមឃើញគេខំប្រឹងធ្វើបាបបំបត្តិប្រវត្តិធម៌ប្រពៃណីយើងឃើញធ្វើទុកទោសមនុស្សយ៉ាងម៉េចខ្លះបាត់តាំងពីអសសអសអសជាតិយើងណាបាត់តាំងពីអរិយធម៌វប្បធម៌មិនឲ្យយើងរៀនភាសាអីសោះបែបយ៉ាងទាំងអស់ឃើញឃើញវេទនាយ៉ាងម៉េចហីអានឹងអញ្ចឹងខ្ញុំបើចូលច្បាប់ហើយធ្វើកជាចិនអើធ្វើកជាយូថៃគាត់បើយើងធ្វើកជាយួនគាត់នៅយើងនៅមានភ្នោដូនតាយើងអីគេទៅធ្វើបន់ប្រពៃនេះរំជ្រៀងទៀងព្រាត់ស្អីណាវាដូចខ្មែរយើងវានៅថានៅតែអារម្មណ៍នៅតែជាខ្មែរហ្នឹងហើយចាអូខេនឹងពីនឹងអាដាមថ្ងៃនឹងយើងគាត់ថាចូលរួមបញ្ចេញមតិប្រប៉ុណ្្នឹងតកតងនឹងសង្គ្រាមឆ្នាំថ្មីយើងអត់ត្រូវបាក់ទឹកចិត្តយើងអត់ត្រូវបញ្ឈប់សកម្មភាពទេបងប្អូនព្រោះណាអានោះវាជារបស់យើងហើយអាយួនវាអើយួនសៀមវាគ្មានអីជាផោះតាំងទេឥឡូវវាមានអីជាផោះតាំងថានឹងជារបស់វាអាមានជាងប្រាសាទណាយកទៅបង្ហាញហើយបើប្រាសាទភៀចច្រើនដែលវានៅទឹកដីវារាល់ថ្ងៃហ្នឹងប្រាសាទខ្មែរទេសង្គ្រាមខ្មែរបានចារលើសង្គ្រាមខ្មែរបានចារលើប្រាសាទអង្គរយើងតាំងពីសម័យមហានគរខ្មែរមុនសៀមទៅទីម្លេះមិនបាត់បង់ទេគាត់តាហើយបើច្បាប់ប្តឹងយូនីស្កូយើងឈ្នះសៀមបានមរតកយើងវិញសំខាន់មេដឹកនាំសិនបងដូរមេដឹកនាំសិនបើមិនដូរមេដឹកនាំទេវាអត់ធ្វើទេណាបងសំខាន់ប្រទេសយើងហើយយើងមានអំណាចជាខ្មែរសិនម្ចាស់ទឹកម្ចាស់ដីម្ចាស់ស្រុកសិនយើងឥឡូវអត់មានជាម្ចាស់ទឹកម្ចាស់ដីនៅលើទឹកដីរបស់យើងណាយើងជាស្អីគេនេះអាមេដឹកនាំវាជាអាយ៉ងហើយតែពលរដ្ឋយើងគឺជាហៅគេព្រៃទេសកោទេសកោពលរដ្ឋយើងគឺជាទេសកោនយោបាយនៅលើទឹកដីរបស់ខ្លួនបងថ្ងៃហ្នឹងយើងជាទេសកលឃើញហ្នឹងប្រាក់ខែវាឲ្យតិចនេះសុំទោសហ្នឹងប្រាក់ខែក្នុងរោងចក្រឲ្យតិចជាងយួនដំណាំដាំដុះអត់មានទីផ្សារតែយួនវារកយើងឃើញរាល់ថ្ងៃអញ្ចឹងជីវិតខ្មែរយើងគឺជាទេសកលណាដែលទេសកលនៅលើទឹកដីរបស់ខ្លួនវាអន់វាថោកជាងទេសកលអាខ្មៅដែរពួកអសសទៅទិញនៅលើទឹកដីទៅធ្វើទៅស៊ីឈ្នួលគេនោះវាអន់ណាវាអន់ជាងពួកអាខ្មៅផងព្រោះពួកអាខ្មៅជំនាន់មុនគេទិញវាទៅពីប្រទេសវាទៅធ្វើការបំរើគេនៅផ្ទះរបស់គេនៅលើទឹកដីរបស់គេអានឹងវាខ្លៃតែយើងនេះទឹកដីរបស់យើងនេះយើងអត់មានតម្លៃជាម្ចាស់ផ្ទះម្ចាស់ទឹកចាស់ដែរគេយកយើង
ណាជីវិតយើងទៅជាបំរើតណ្ហានយោបាយបោកប្រាស់ឆ្លៀនពៀនខ្មែរថោកទាបជាទីបំផុតឲ្យញ៉ាំក៏អត់គ្រប់គ្រាន់អត់មានទីផ្សារលួចគ្នាឆក់គ្នាប្លន់គ្នាដើម្បីក្រពះបងថ្ងៃហ្នឹងហ្នឹងថោកណាណាអាខ្វាយវិទ្យាសកលគេនៅការពារអាយុជីវិតគ្នាណាគេធ្វើការគេធ្វើទឹកទុកទោមម្នាក់គេឲ្យប្រាក់ខែតិចគេវាយមែនប៉ុន្តែគេរក្សាជីវិតគ្នាដើម្បីនៅបំរើគេតទៅទៀតតែយើងនេះគេមិនទុកជីវិតយើងឲ្យបំរើគេគេមកសម្លាប់ជីវិតយើងដើម្បីលួចផ្ទះលើទឹកដីយើងវាអន់កន្លែងហ្នឹងយ៉ាខ្ញុំសូមបន្ថែមពីលើសូហ្វីបន្តិចពាក្យថាម្ចាស់ប្រទេសគឺយើងមានសិទ្ធតែសប្តាហ៍ថ្ងៃយើងងាកមើលពលរដ្ឋយើងតើយើងមានសិទ្ធទេពាក្យថាម្ចាស់ប្រទេសហ្នឹងគុំថាឡើយសិទ្ធធ្វើនយោបាយសុំបីសិទ្ធនិយាយគឺយើងអត់មានទាំងអស់យើងមិននិយាយចង់រស់អន់ជើងទីសកលផងទីសកលនៅមានសិទ្ធខ្លះណាយើងចង់អន់ជើងទីសកលផងអន់មិនខ្មែរមិនចង់អន់យើងអន់អន់ជើងទីសកលទៀតអន់អន់ជើងទីសកលពួកអាខ្មៅចំនួនមុនអន់ណាក្រុមទីសកលបរទេសចាអន់ជាងគេគឺអាខ្វាក់មេដឹកនាំនឹងឯងពលរដ្ឋមិនអន់ប្រហែលព្រោះគាត់អត់មានសិទ្ធិមានអំណាចណាតែអាខ្វាក់វាអន់អន់មហាសែនកំពូលមកអើអើដូនតាអន់ណាអាកំពូលថោកទៀតហ្នឹងចាខ្ញុំឃើញមកខ្ញុំឃើញមិញមានបងប្អូនយើងអ្នកគាត់គុំប្រាសាទអង្គរសំណាងហើយដែលនៅខាត់ឆ្នាំក្រោយយើងឥឡូវហ្នឹងប្រទេសសៀមគេផ្លាស់ប្ដូរហើយចាប់ពីថ្ងៃ1ខែ4ទៅគេធ្វើរៀបចំកម្មវិធីសង្ក្រាមឆ្នាំថ្មីរហូតដល់ថ្ងៃ31ខែ4គឺធ្វើពេញមួយខែតែម្ដងក្នុងខែ4ហ្នឹងណាពិធីបុណ្យចូលឆ្នាំថ្មីហ្នឹងសង្ក្រាមឆ្នាំថ្មីហ្នឹងដូច្នេះមិនមែនរឿងមុនក្រោយទេពូតាំងពីវាបានចូលមកឥឡូវសួរពួកអាចកែ CP មើលសួរពួកអាចកែកាជះយួនមើលសួរថាឯងមានខ្មាស់យួនអត់ឯងខ្មាស់ថៃអត់ណាណាមេដឹកនាំគេឡើងគេមកគេរៀបចំព្រឹបគេធ្វើយ៉ាងដើម្បីផ្សព្វផ្សាយអរិយធម៌វប្បធម៌ប្រទេសគេតាក់ទាញភ្ញៀវបរទេសដើម្បីរកចំណូលចូលប្រទេសគេណាគេអត់មានចំណាយអ្វីទាំងអស់បានសប្បាយហើយបានចំណូលចូលទៀតអាឯងនេះមួយថ្ងៃអង្គុយតរនឹកចាប់អានេះចងអានោះសម្លាប់អានេះចោតអានេះខ្វល់តែជាមួយគណៈបកប្រឆាំងអាចោតថោកទៀតយ៉ាមុននឹងខ្ញុំឆ្លើយទៅម៉ៅឡៅលោកពូម៉ៅឡៅខ្ញុំសូមមើលបោះណារិនសិនក៏ថាអ្នកដឹកនាំងងខ្លៅទោះឲ្យវាពាក់ស្បែកជើងមាសទៀតក៏នៅតែអន់ដដែលចាទោះបីពាក់ស្អីទៅពួកអីវាអត់មានមនសិការជាតិពួកវាធ្វើរងឯងដើម្បីតែអំណាចការពីអំណាចរបស់វាចង់ជាតិឲ្យលាយវប្បធម៌រលត់វានេះអន្តរាយមិនវាខ្វល់ទេសំខាន់ការពីអំណាចរបស់វាបានចានឹងខ្ញុំសូមឆ្លើយខ្លីប៉ុណ្្នឹងលោកពូម៉ៅឡាខាងពួកមួយទាំងពីរថាចាមិនទេទៅខ្ញុំព្រងអានសំណួរហ្នឹងមិនដែរខ្ញុំព្រងថាដឹងថាគណៈបកប្រជាជនមិនគោរពកិច្ចព្រមព្រៀងក្រុងប៉ារីសហេតុអ្វីគណៈបកជំនះចេះតែចូលរួមរបស់ឆ្នោតឲ្យស្រោបច្បាប់អើលោកពូយើងទៅចូលរួមយើងទៅបោះឆ្នោតដើម្បីយើងទៅចូលរួមកែប្រែឥឡូវយើងមិនយើងចង់ធ្វើម៉េចលោកពូយើងសុកចិត្តនៅក្រៅដែរមិនចូលទៅធ្វើការដើម្បីកែប្រែឬក៏យ៉ាងម៉េចលោកពូខ្ញុំសួរត្រឡប់ទៅលោកពូវិញនៅតែនៅអង្គុយក្រៅស្រែកអញ្ចឹងរហូតឬក៏យ៉ាងម៉េចយើងត្រូវតែចូលទៅដើម្បីកែប្រែខ្ញុំសុំឆ្លើយកន្លែងហ្នឹងខ្លះដែរហ្នឹងហើយខ្ញុំសុំឆ្លើយកន្លែងហ្នឹងគាត់ថាហេតុអីបានជាគណៈប្រជាចង់ចូលរួមបោះឆ្នោតដើម្បីវាស្របច្បាប់រាល់ថ្ងៃនេះណាវាអត់ស្របច្បាប់ទេហើយវាអត់ខ្វល់ពីបរទេសគេដាក់សម្ពាធគេធ្វើវាអត់ដែរខ្វល់ទេហើយនៅក្នុងឱកាសហ្នឹងគណៈបពប្រឆាំងត្រូវតែធ្វើយ៉ាងម៉េចក៏ដោយប្រជ្រៀតខ្លួនធ្វើយ៉ាងម៉េចក៏ដោយដើម្បីឲ្យចូលសិនចូលទៅឲ្យបានរួមបោះឆ្នោតឲ្យបានមកសម្លេងពីសម្លេងក៏ដោយប៉ុណ្ណាក៏ដោយឲ្យតែមានឈ្មោះចូលសិនព្រោះទោះយ៉ាងណាក៏ដោយទៅរងឲ្យមើលគណៈបពប្រឆាំងវាបោះឆ្នោតឃើញវាធ្វើមិនខ្លះហើយនៅបរទេសនៅតែជួយវាខ្លះខ្លះនៅតែទៅហៅវាទៅនេះហៅវាទៅខាងនោះណាវាមិនមែនសំខាន់ថាគណៈបពឆាំងរៀបចំដើម្បីចូលរួមឲ្យវាស្របច្បាប់ឯងខ្ញុំក៏អត់ពេញចិត្តដែរខ្ញុំថាបើធ្វើអញ្ចឹងហ្នឹងយើងចេះតែកំដរវារហូតដល់ឲ្យចេះតែរត់តាមវាឯងខ្ញុំចង់ឲ្យអ្នកនយោបាយឲ្យដោះស្រាយសិនប៉ុន្តែគាត់នៅតែដោះស្រាយដដែលគាត់នៅតែដោះស្រាយឲ្យគណៈបពសង្គ្រោះជាតិណាគាត់នៅតែរកដំណោះស្រាយប៉ុន្តែអ្នកដែលកំពុងមិនជាប់នេះគឺអ្នកទៅបកកើតទៅលោកសំឡេងស៊ីក៏ធ្វើកិច្ចការផ្សេងអ្នកដែលមិនពាក់ព័ន្ធជាមួយគាត់ទៅបកកើតគណៈបកទៅចូលរួមអញ្ចឹងទៅហ្នឹងហើយ
មានអ្នកធ្វើដោះគ្នាខ្មែរច្រើនចាហ្នឹងហើយខ្មែរមិនមានតែមកក្រុមសំរងស៊ីហ្នឹងទេមិនមានតែសំរងស៊ីទេមានខ្មែរដតៃទៀត7ដល់10លានអ្នកបងប្អូនកុំហៅថាខ្មៅខ្មៅខ្លាំងពេកប៉ះអង្គសន្តិភាពហ្នឹងហើយចាប់បងប្អូនហ្នឹងហើយហ្នឹងហើយហើយអញ្ចឹងទេយើងទៅបជ្រៀតធ្វើយ៉ាងម៉េចក៏ដោយឲ្យចូលរួមឲ្យបានត្រូវបោះឆ្នោតទោះជាតិចក្តីច្រើនក្តីมันឃើញហ៎มันឃើញទៅគណៈបកសង្គ្រោះជាតិវារំលាយវាបាត់ឲ្យចូលទេប៉ុន្តែវានៅត្រូវទៅបោះឆ្នោតបើសិនជាអត់មានគណៈគណៈបកភ្លឹងទៀតចូលមកវានៅតែរៀបចំការបោះឆ្នោតហើយបរទេសវានៅតែគ្រប់គ្រងវាទៀតឃើញហ៎អញ្ចឹងយើងត្រូវតែបជ្រៀតខ្លួនអ្នកណាអាចធ្វើបានបជ្រៀតខ្លួនទៅឲ្យតែមានឈ្មោះមកសលេងពីសលេងចូលក្នុងរដ្ឋសភាក៏គឺជាគាត់ជាសម្លេងមកសម្លេងបានប្រឆាំងខ្លះខ្លះដែរប៉ុន្តែមិនមែនថាគណៈបកផ្សេងគេទៅហើយយើងទៅស្របជាមួយវាណាលើគណៈបកសង្គ្រោះជាតិនៅក្រៅនៅតែប្រឆាំងនេះទៀមទាតតវ៉ាដដែលតែគេមិនមែនទៅស្របជាមួយទាំងអស់ហើយណាអញ្ចឹងណាអញ្ចឹងយើងកុំច្រឡំកុំច្រឡំថាហេតុអីបានជាគណៈបកសង្គ្រោះជាតិឬគណៈបកប្រឆាំងបង្កើតស្របច្បាប់អើវាស្របច្បាប់មិនមែនទេពួកយើងមិនបង្កើតក៏វាត្រូវតែធ្វើការធ្វើទៅកុហកគេដូចគ្នាវាបង្កើតគណៈបកវាដតៃដតៃទៀតចូលរួមបោះឆ្នោតវាជំទាវប្រាប់គេថាវាបោះរួមបោះឆ្នោតតាមសេរីយុត្តិធម៌មើលមានគណៈបកដតៃដតៃទៀតតែគណៈបកដតៃសិតតែគណៈបកវាហ្នឹងយ៉ាសិតតែគណៈបកវាបង្កើតហ្នឹងម៉ាន20គណៈបកម៉ាន19គណៈបកវាបង្កើត30គណៈបកជាងឯងគណៈបកនេះសកម្មភាពអីដូចជាគណៈបកប្អូនកែមលីគណៈបកអាពេជ្រខ្មៅអាពេជ្រស្ញាញ់នោះអាកបីពេជ្រស្ញាញ់នោះហើយគណៈបកស្អីគឺគណៈបក78នោះមានដល់ប្រមាណ10គណៈបកជាងវាបង្កើតចឹងទៅដូច្នេះយើងត្រូវតែទៅណាទៅបីបានមកអីឬពីក្អីក៏ដោយតែយើងយ៉ាងហោចណាស់យើងបានទៅបានឃើញបានតាមតានមិនឲ្យវាជីសេះលែងដៃទេអ្នកដែលយើងចូលកោអត់ដឹងអីទាំងអស់យើងនៅក្រៅមកយើងអត់ដឹងគេកើតតែបើយើងចូលទៅក្នុងនឹងហើយយើងអាចដឹងអាចលឺអាចមើលឃើញយើងអាចនៅមានឱកាសអាចធ្វើការតវ៉ាចឹងទៅការកែប្រែបានហ្នឹងហើយអញ្ចឹងយើងកុំអង្គុយបន្ទោសគាត់ព្រោះអីអ្វីក៏ដោយគឺយើងត្រូវតែអ្នកនយោបាយខាងលើក៏លើគាត់អង្គុយទៅចែកគ្នាវិភាសាគ្នាថាត្រូវទៅច្រកណាត្រូវទៅច្រកណាត្រូវទៅច្រកណាអញ្ចឹងណាហ្នឹងហើយព្រោះអីយើងត្រូវតែរួមគ្នាហ្នឹងហើយអ្នកណាអ្នកណាធ្វើដណាបានធ្វើទៅដណាណាធ្វើបានសំខាន់យើងកុំទៅលក់ក្បាលឲ្យពួកអាថោកទៀតហ្នឹងយើងកុំទៅលក់ក្បាលប្រកាសយោណាបើយើងលក់ក្បាលប្រកាសយើងហ្នឹងទៅយើងវារលាយទាំងអស់គ្នាតែបើយើងគាត់ថាឥឡូវយើងចូលរួមមកឆ្នោតគណៈបកផ្សេងចូលរួមមកឆ្នោតយើងនៅប្រឆាំងវាអញ្ចឹងក៏យើងនៅមានក្តីសង្ឃឹមខ្លះដែរសំរងស៊ីចូលបានអ្នកផ្សេងចូលបានអ្នកផ្សេងចូលបានអ្នកផ្សេងចូលបានវាទៅត្រូវតែអញ្ចឹងហ្នឹងហើយយើងកុំឲ្យណាយើងកុំឲ្យតែលក់ក្បាលតាមវាទៅចាឥឡូវយើងមើលគាត់ថាគណៈបកភ្លើងទៀនមើលក៏វាទុកឲ្យពេលយើងបានតែ3ខែណាមុនបោះឆ្នោតណាវាមនុស្សស្មានថាយើងអាចរៀបចំការបោះឆ្នោតទទួលបានជោគជ័យសន្ទុះនៃការគាំទ្ររបស់បងប្អូនប្រជាពលរដ្ឋខ្មែរភ្លុកទឹកភ្លុកដីរហូតហ៊ុនសែនភ្លេចនៅកចង្កហ្នឹងហើយហើយដែលបែរខ្ញុំគិតណានេះគឺជាគំនិតដ៏ឆ្លាតវៃគណៈបពប្រឆាំងដែរវាបិទគ្រប់ច្រកដែលវាធ្វើឲ្យសម្បែបហ្នឹងប៉ុន្តែយើងនៅតែរកច្រកចេញឃើញថ្មីថ្មីនេះគេបង្កើតស្អីគេចលនាប្រជាធិបតេយ្យគឺវាក្តៅក្រហាយយ៉ាងម៉េចខ្លះវាក្តៅក្រហាយស្អើអ្វីក្តៅឲ្យតែអ្នកនៅក្រៅប្រទេសបង្កើតវិញគឺអាពួកអាស៊ីពីវាប្រឡឹងនៅចុងសក់ហើយវាអង្គុយគិតវារនឹកវិធីណារំលាយធ្វើទុកទោសម្លេងទៀតដែរវារូវណាកុហកបោកប្រាស់គេណាចេញមកនិយាយវាហៅគេបំបាក់ទឹកចិត្តទៀតដែរថាអត់មានដាក់គាំទ្រទេណាពួកនឹងបង្កើតតែដើរបោកគុយគេសោះបាត់ចឹងឥឡូវសួរវាត្រឡប់ទៅវិញបើថាគណៈបកខាងក្រៅនេះអ្នកស្រីមើលសុហុគាត់បង្កើតវាហៅដែរចលនាប្រជាធិបតេយ្យនេះណាបើពួកឯងគិតថាគេបោកគ្រួយគេវាអត់មានប្រមាណទេអ្នកដែលចូលរួមទាំងអស់10 20 30 40នេះអត់ច្រើនទេហើយសំខាន់អ្នកនោះសុខស្បាយបង្កើតអុកញ៉ាបោកគ្រួយគេរាប់លានណាពួកអាឆែហ៎ចាំត្រូវហ្នឹងអាចង់នៅខ្មែរក៏ចង់លើករឿងយកមកនិយាយដែរហើយយើងអង្គុយនិយាយថាអ្នកស្រីមួសុហួនបង្កើតគណៈបកដើម្បីប្រមូលលុយគេណាប្រមូលលុយបោកលុយអ្នកគ្រប់ត្រហើយចាអុកញ៉ាហើយណាគ្រូជោគជ័យដែលកំពុងបោកលុយប្រជាពលរដ្ឋខ្មែររាល់ថ្ងៃមិនក៏មិនលើកយកមកនិយាយផងអត់ទេត្រឡប់ទៅវិញអាអ្នកគ្រប់ត្រពួកអាគណៈបកក្បត់ជាតិអាគណៈបកអធិតក4ចំនួនប្រាប់វិញចេះអ្នកនៅក្រៅប្រទេសគេចូល4 10 20រៀល30 40រៀល 100% 500% ចុះហ្នឹងណាគេអត់រលរលអត់រលំឆ្នាំបាយគេនៅតែមានបាយហូបចុកគេនៅតែមានការងារធ្វើតែបងប្អូននៅស្រុកខ្មែរនោះដែលហែងបង្កើតអុកញ៉ាបោកលុយគាត់ណាគាត់អត់មានការងារធ្វើអត់មានចំណូលអត់មានអ្វីយកប្លង់ផ្ទះប្លង់ដែកគេគាត់អត់មានការរកស៊ីដើម្បីសងលុយគេនោះ
នឹងទៅគាត់ងប់អ្នកនៅក្រៅផ្ទះងប់ទេហើយវាអត់មានច្រើននេះតិចតួចទៅទីបំផុតណាអញ្ចឹងតែពួកឯងគិតថាអ្នកនៅក្រៅផ្ទះបកើតគិតណាវាឲ្យចោលណាប់ជាតបតៃដល់បោកគួយគេហ្នឹងអាផេះណាអាផេះពួកឯងទេដែលបោកគេនោះពួកឯងបកើតអុកញ៉ាប់បោកគួយគេសម្លាប់ខ្មៃនោះឯងយល់ពួកអាឆ្កែ7មករាពួកអាថោកទី7មករាណានឹងឲ្យពួកអាអ្នកចេញមកគ្រប់ត្រួតចេញមកដូចស្អីទេមីមួយមុខប៉ោងប៉ោងស្អីមីប៉ៃប៉ៃអាចនោះហើយមីកំមុំមីសម្រាប់7មករាមីទីក្បាលសម្រាប់7មករាយ៉ាបងបងថ្ងៃគាត់មកថ្ងៃមើលណាអុកញ៉ាណាអាម៉ណៃវាបកាត់អុកញ៉ាដល់បោកលួយពលរដ្ឋហើយឥឡូវគ្រូហេងនោះដែលជាអញមនុស្សចំណិតរបស់អញអាម៉ណៃដល់កំពុងបោកលួយអាគ្រូជោគជ័យកំពុងបោកលួយពលរដ្ឋដែរនោះណា90